នៅក្នុងប្រទេសថៃតំបន់ប៉ែកខាងត្បូងបានផ្ដើមកក្រៅជាថ្មីដែលបង្កដោយក្រុមឧទាមអ្នកទៀមទីផ្ដាច់ទឹកដីកាន់សាសនាអ៊ីស្លាមប៉ូលីសថៃបានបញ្ជាក់នៅថ្ងៃសៅរ៍នេះថាក្រុមឧទាមប្រដាប់អាវុធមួយក្រុមបានសម្លាប់ព្រះសង្ឃចំនួន2អង្គនិងរបួស2អង្គនៅក្នុងវត្តស្ថិតនៅក្នុងស្រុកសាន់កាយប៉ាឌីក្បែរព្រំដែនប្រទេសម៉ាឡេស៊ីគូរំលឹកជូនថាតំបន់ប៉ែកខាងត្បូងប្រទេសថៃដែលសម្បូរដោយអ្នកកាន់សាសនាអ៊ីស្លាមបានស្ថិតក្រោមការបះបោររបស់ក្រុមឧទាមអ្នកទៀមទាប្រដាប់ទឹកដីតាំងពីឆ្នាំ2004ដោយបណ្ដាលឲ្យមនុស្សស្លាប់ជិត7000នាក់យើងស្ដាប់គួចគុណធារ៉ានៅវេលាម៉ោង 7:30 នាទីយប់ថ្ងៃសុក្រទី18មករាបុរសមួយក្រុមមានសម្ភារបំពាក់ពណ៌ខ្មៅនឹងកាន់កំភ្លើងគ្រប់ដៃបានចូលទៅក្នុងវត្តមួយស្ថិតក្នុងស្រុកអាសាន់ហ្គាយប៉ាឌីរួចបើកការបាញ់រះឬប្រសងនៅក្នុងវត្តនោះនេះជាការបញ្ជាក់របស់លោកប៉ាឌីព្រីចាន់ចននាយកប៉ូលីសស្រុកអាសាន់ហ្គាយប៉ាឌីតាមលោកព្រីចាន់ចនគឺនៅក្នុងស្រុកនេះរដាលដែលមានប្រមុខអ្នកកាន់សាសនាអ៊ីស្លាមម្នាក់ត្រូវបានគេសម្លាប់ក្នុងថ្ងៃទី11មករាកន្លងទៅតែនាយកប៉ូលីសរូបនេះរដាលមិនបានបញ្ជាក់ទេថាតើព្រឹត្តិការណ៍សម្លាប់ព្រះសង្ឃនិងការស្លាប់ប្រមុខសាសនាអ៊ីស្លាមអាចមានជាប់ពាក់ព័ន្ធគ្នាឬអត់យ៉ាងណាក៏ដោយរដ្ឋាភិបាលក្រុងបាងកកបានសម្រេចចាត់វិធានការសន្តិសុខបន្ថែមដើម្បីការពារសហគមន៍អ៊ីស្លាមនៅក្នុងតំបន់ចំណែកប្រមុខរដ្ឋាភិបាលលោកប្រយុទ្ធចន្ទ ឧចាដែលបានកាន់តំណែងតាំងពីឆ្នាំ2014បានថ្កោលទោសលើការវាយប្រហារសម្រាប់ព្រះសង្ឃនិងធានាថារដ្ឋាភិបាលនឹងបន្តធ្វើអ្វីៗគ្រប់យ៉ាងដែលអាចធ្វើទៅបានដើម្បីការពារប្រទេសនិងប្រជារាស្ត្រដោយឡែកនាយកអង្គការ Human Rights Watch ប្រចាំតំបន់អាស៊ីលោក Brett Adam បានយល់ឃើញថាការវាយប្រហារពីសំណាក់ក្រុមអ្នកទៀមទាផ្ដាច់ទឹកដីនិយមជាបទឧក្រិដ្ឋកម្មសង្គ្រាមគួររំលឹកថាតាំងពីឆ្នាំ2004មកម្ល៉េះដែលតំបន់ប៉ែកខាងត្បូងប្រទេសថៃដែលសម្បូរដោយអ្នកកាន់សាសនាអ៊ីស្លាមរស់នៅបានថាត់ក្រោមការបាបោរបស់ក្រុមឧទាមអ្នកទៀមទាផ្ដាច់ទឹកដីនិយមចំនួនរំរាយរយៈពេល15ឆ្នាំមួយនេះបានបណ្ដាលឲ្យមានមនុស្សស្លាប់ជិត7000នាក់ដែលភាគច្រើនជាជនស៊ីវិលគេសម្គាល់ឃើញថាតាំងពីក្រោយរដ្ឋប្រហារយោធាក្នុងឆ្នាំ2014មកអង្គភាពរដ្ឋកម្មនៅតំបន់ប៉ែកខាងត្បូងហាក់មិនសូវកើតមានញឹកញាប់ទេព្រោះរបបសឹកបានពង្រឹងកម្លាំងល្បាតនិងដាក់បំរាមគួរចោះនៅក្នុងតំបន់ពេញមួយឆ្នាំ2018មានមនុស្សស្លាប់218នាក់ពលតែជាងឆ្ងាយកាលពី10ឆ្នាំមុនដែលមានមនុស្សស្លាប់ជិត900នាក់ទន្ទឹមគ្នានេះកិច្ចចរចាហាក់បានជាប់គាំងព្រោះរដ្ឋាភិបាលនៅមិនទាន់អាចប្រមូលក្រុមឧទាមឲ្យចូលអង្គុយតុចរចាបាននៅឡើយទេនេះក៏ដោយសារថាចលនាឧទាមត្រូវបានបែងចែកជាច្រើនក្រុមនិងពេលខ្លះពិបាកកំណត់អត្តសញ្ញាណឲ្យបានច្បាស់លាស់ក្រោយពីជំនួបលើកទី2រវាងប្រធាននាយដ្ឋានអាមេរិកលោកដូណាត្រាំនិងបុរសខ្លាំងកូរ៉េខាងជើងលោកគីមចុងអ៊ុនស្ថិតក្នុងភាពស្រពិចស្រពិលអស់មួយរយៈរួចមកនៅទីបំផុតភាគីទាំងពីរគ្រោងនឹងជួបគ្នានៅចុងខែកុម្ភៈខាងមុខនេះគម្រោងពិភាក្សានេះបានលេចចេញជារូបរាងឡើងគឺបន្ទាប់ពីមន្ត្រីជាន់ខ្ពស់កូរ៉េខាងជើងនិងជាដៃស្ដាំរបស់បុរសខ្លាំងកូរ៉េខាងជើងលោកគីមចុងអ៊ុនគឺលោកគីមចុងឈុលបានទៅជួបចរចាជាមួយលោកត្រាំនៅឯវិមានសន្តិភាពនៅឯសេតវិមានក្នុងទីក្រុងវ៉ាស៊ីនតោននាថ្ងៃសុក្រទី18មករារួចមករហូតមកដល់ពេលនេះគេមិនទាន់បានកំណត់ពីទីកន្លែងនៃជំនួបនេះនៅឡើយទេប៉ុន្តែគេដឹងថាប្រទេសវៀតណាមអាចខ្លាចជាម្ចាស់ផ្ទះរៀបចំជំនួបកម្ពុជារវាងលោកត្រាំនិងលោកគីមចុងអ៊ុននាពេលខាងមុខនេះយើងនឹងវិលមកលំអិតជុំវិញរឿងនេះដោយមានបទអន្តរាគមន៍ពីអង្គគីមអ៊ុននាពេលបន្តិចទៀតនេះ
នៅក្នុងប្រទេសកូឡំប៊ីលោកប្រធានាធិបតីអ៊ីវ៉ាន់ឌុចបានប្រកាសបិទទ្វារចរចាសន្តិភាពជាមួយចលនាឧទាមឈ្មោះកងទ័ពរំដោះជាតិដែលហៅកាត់ថា ELN ការប្រកាសរបស់លោកអ៊ីវ៉ាន់ឌុចយ៉ាងដូចនេះបានធ្វើឡើងក្រោយពីមានអំពើភេរវកម្មសម្លាប់មនុស្សយ៉ាងតិច20នាក់និងរបួសជាង60នាក់នៅក្នុងសាលានគរបាលជាតិស្ថិតនៅក្នុងទីក្រុងបូកតាកាលកាលពីថ្ងៃប្រហោះទី17មករាអំពើប្រវកម្មបង្ហូរឈាមមួយនេះត្រូវបានរដ្ឋាភិបាលចងអុលមុខចលនា ELN តែមកទល់ពេលនេះ ELN នៅមិនទាន់ទទួលស្គាល់ហើយនៅមិនទាន់ហើយក៏មិនទាន់បដិសេធជាទង្វើរបស់ខ្លួនដែរគុជគុណធីរាជួនព័ត៌មានមុននឹងសម្រេចចាត់ប្រកាសបិទទ្វារចរចាសន្តិភាពជាមួយចលនាទៀមកងទ័ពរំដោះជាតិ ELN លោកអ៊ីវ៉ាន់ឌុចបានចំណាយពេលពិគ្រោះយោបល់ជាមួយក្រមរដ្ឋមន្ត្រីនិងក្រមយោធាការប្រកាសរបស់លោកអ៊ីវ៉ាន់ឌុចត្រូវបានធ្វើឡើងតាមកញ្ចក់ទូរទស្សន៍ដោយលោកបានបញ្ជូនសារត្រង់ទៅពួក ELN ដោយអះអាងថាប្រទេសកូឡំប៊ីឆ្អែតឆ្អន់នឹងទង្វើសម្លាប់ការចាប់ជំរិតនិងអំពើភេរវកម្មបន្ទាប់មកលោកអ៊ីវ៉ាន់ឌុចបានបញ្ជាក់ពីការបិទបញ្ចប់លើការផ្ជួសដីកាឃាត់ខ្លួនប្រតិភូ10នាក់របស់ចលនា ELN ដែលកំពុងមានវត្តមាននៅក្នុងប្រទេសគុយបាបន្ទាប់មកទៀតលោកអ៊ីវ៉ាន់ឌុចបានស្នើសុំរដ្ឋាភិបាលគុយបាឲ្យចាប់ពួកភេរវកជនទាំងអស់នោះបញ្ជូនទៅឲ្យប៉ូលីសកូឡំប៊ីគូបញ្ជាក់ថាគឺនៅក្នុងទឹកដីនៃប្រទេសគុយបាដែលមានការរៀបចំកិច្ចចរចាសន្តិភាពរវាងរដ្ឋាភិបាលកូឡំប៊ីនិងចលនាឧទាមនៃកម្លាំងប្រដាប់អាវុធបដិវត្តកូឡំប៊ីហៅកាត់ថាហ្វាកហើយគឺនៅក្នុងប្រទេសគុយបាដដានីឯងដែលមានកិច្ចចរចាសន្តិភាពរវាងរដ្ឋាភិបាលកូឡំប៊ីនិងចលនាឧទាម ELN តែខុសពីកិច្ចចរចាជាមួយចលនាឧទាម FAX ដែលទទួលបានកិច្ចព្រមព្រៀងសន្តិភាពចរត្រីខាក្នុងឆ្នាំ2016កិច្ចចរចាជាមួយចលនាឧទាម ELN ដែលបានចាប់ផ្ដើមជាមួយរដ្ឋាភិបាលមុនត្រូវបានផ្អាកតាំងពីការឡើងកាន់តំណែងប្រធានាធិបតីរបស់លោកអ៊ីវ៉ាន់ឌុចកាលពី5ខែមុនឥឡូវនេះនឹងក្រោយភារកិច្ចបង្ហូរឈាមក្នុងថ្ងៃប្រហ័សទី17មករាមកលោកអ៊ីវ៉ាន់ឌុចបានប្រកាសបិទទ្វារចរចាតែម្ដងមកដល់ពេលនេះចលនាឧទាម ELN នៅមិនទាន់បានបញ្ចេញប្រតិកម្មអ្វីតបនឹងការសម្រេចចិត្តរបស់លោកអ៊ីវ៉ាន់ឌុចនៅឡើយទេគួរបញ្ជាក់ថាអំពើភេរវកម្មសម្លាប់មនុស្ស20នាក់និងរបួសជាង60នាក់នៅក្នុងសាលានគរបាលជាតិក្នុងទីក្រុងបូកូតាត្រូវបានរដ្ឋាភិបាលទម្លាក់កំហុសដាក់ចលនា ELN តែចលនាឧទាមមួយនេះបន្តបិទមាត់ដោយនៅមិនទាន់ទទួលស្គាល់ហើយក៏នៅមិនទាន់បដិសេធជាទង្វើរបស់ខ្លួនដែរនៅក្នុងប្រទេសបារាំងវិបត្តិនយោបាយនិងសង្គមកំពុងបន្តជាមួយនឹងបាតុកម្មរបស់អាលកាក់ពណ៌លឿងទោះបីជាលោកប្រធានាធិបតីម៉ាក្រុងបានផ្ដើមបើកវេទិកាតស៊ូមតិជាតិក៏ដោយក៏នៅមិនទាន់អាចរំងាប់ភាពបះបោររបស់ចលនាអាលកាក់ពណ៌លឿងបានដែរនៅថ្ងៃសៅរ៍ទី19មករានេះបានឈានចូលដល់សប្តាហ៍ទី10ដែលពួកអាលកាក់ពណ៌លឿងបានចុះផ្លូវធ្វើបាតុកម្មក្នុងទីក្រុងប៉ារីសនិងនៅតាមខេត្តធំមួយចំនួននៅទូទាំងប្រទេសបារាំងក៏ដូចជាថ្ងៃសៅរ៍កន្លងទៅដែររដ្ឋាភិបាលបានដាក់ពង្រាយកម្លាំងប៉ូលីសនិង PM ប្រមាណជា 80,000 នាក់ដើម្បីការពារនិងប្រឈមទល់នឹងអំពើហិង្សាជាយថាហេតុក្រាន់តែនៅក្នុងទីក្រុងប៉ារីសតែមួយប៉ុណ្ណោះគឺមានកម្លាំងប៉ូលីសនិង PM ដល់ទៅ 5,000 នាក់រួមទាំងរថភ្លើងដែកជាច្រើនគ្រឿងនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិនារីត្រីនេះយើងមានបទអន្តរាគមពីអង្គគីមអ៊ាន់ជុំវិញគម្រោងជំនួបលើកទី2រវាងលោកដូណាល់ត្រាំនិងលោកគីមចុងអ៊ុនជំរាបសួរគីមអ៊ុនចាជំរាបសួរពិសី
គីមអ៊ុនដោយដែលគេដឹងហើយថាកន្លងមកគម្រោងការជួបពិភាក្សាគ្នាលើកទី2រវាងលោកត្រាំនិងលោកគីមចុងអ៊ុនធ្លាប់បានជួបភាពមិនប្រាកដប្រជានិងធ្លាប់ត្រូវបានលុបចោលទៀតផងដូច្នេះហើយតាមមើលទៅតើគម្រោងដែលប្រកាសថាលោកត្រាំនឹងជួបលោកគីមចុងអ៊ុនសារជាថ្មីនៅចុងខែកុម្ភៈខាងមុខនឹងអាចកើតឡើងដែរឬទេគីមអ៊ុនចា៎ពិស័យរឿងហ្នឹងគឺវាពិបាកនិយាយខ្លាំងណាស់ដោយដែលគេធ្លាប់បានដឹងហើយថាលោកត្រាំនិងលោកគីមចុងអ៊ុនហ្នឹងសុទ្ធតែជាមេដឹកនាំចិត្តឆាយខ្លាំងពិបាកមើលចិត្តធ្លុះខ្លាំងណាស់ហើយអាចផ្លាស់ប្ដូររាល់ការសម្រេចចិត្តផ្សេងផ្សេងបានមួយប្រព្រឹត្តភ្នែកប្រសិនណាបើមានអ្វីមិនពេញចិត្តកើតឡើងនៅចំពាក់កណ្ដាលផ្លូវដោយគ្រាកន្លងមកទម្រាំបានជួបពិភាក្សាគ្នានេះលើកទី1នៅក្នុងប្រទេសសង្ហបុរីកាលពីខែមិថុនាឆ្នាំ2018ដំណើរការនេះត្រូវបានផ្អាកផងត្រូវបានពន្យារពេលត្រូវបានលើកពេលជាច្រើនលើកច្រើនសារដោយសារតែលោកត្រាំនិងលោកគីមចុងអ៊ុនប៉ះសម្ដីគ្នាហើយខ្លាំងខ្លាក់នឹងគ្នាជាញឹកញយតែទោះជាយ៉ាងណាក្តីគម្រោងជួបគ្នាលើកទី2រវាងប្រធានាធិបតីអាមេរិកគឺលោកដូណាល់ត្រាំនិងមេដឹកនាំកូរ៉េខាងជើងគឺលោកគីមចុងអ៊ុននៃបំណាច់ខែកុម្ភៈក្រោយនេះគេជឿថាទំនងជាអាចកើតមានឡើងពិតប្រាកដមែនវាអាចកើតមានឡើងពិតប្រាកដមែនពីព្រោះថាភាគីទាំងពីរពលគឺទាំងអាមេរិកនិងកូរ៉េខាងជើងទំនងជាមានឆន្ទៈមោះមុតពិតប្រាកដមែនក្នុងការជួបចរចាជាមួយគ្នាសារជាថ្មីម្ដងទៀតដើម្បីដោះស្រាយបញ្ហាទាក់ទងទៅនឹងការរំសាយចោលនៅកម្មវិធីផលិតអាវុធនុយក្លេអ៊ែររបស់ប្រទេសកូរ៉េខាងជើងទាក់ទងនឹងចំណុចនេះដែរខ្ញុំសូមជម្រាបជូនបន្តិចថាគម្រោងជួបគ្នាជាលើកទី2រវាងលោកដូណាល់ត្រាំនិងបរិខ្លាំងកូរ៉េខាងជើងគឺលោកគីមចុងអ៊ុនជាលទ្ធផលដែលបានមកពីការជជែកពីភាសាគ្នាអស់រយៈពេលប្រមាណជា90នាទីរវាងមន្ត្រីជាន់ខ្ពស់កូរ៉េខាងជើងគឺលោកគីមចុងឈុលនិងលោកដូណាល់ត្រាំដែលបានប្រព្រឹត្តទៅនៅថ្ងៃសុក្រទី18មករាម្សិលមិញនេះនៅត្រង់ចំណុចនេះដែរគេអាចទាញសេចក្តីសន្និដ្ឋានបានថាប្រសិនបើភាគីទាំងពីរមិនចង់ជួបពិភាក្សាគ្នាដើម្បីទម្លាយនៅរាល់ភាពទាស់ច្រកនោះទេទាំងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងក៏មិនចាំបាច់ប្រឹងប្រែងស្កាត់ជួបពិភាក្សាគ្នារយៈពេលយូរបែបនេះដែរដោយគីមអ៊ុនទៅបានលើកឡើងហើយថាលក្ខខណ្ឌលុបចោលកម្មវិធីផលិតអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងនឹងត្រូវគេលើកយកទៅពិភាក្សាក្នុងជំនួបរវាងលោកត្រាំនិងលោកគីមចុងអ៊ុននៅត្រង់ចំណុចនេះដែរខ្ញុំចង់ឲ្យគីមអ៊ុនលំអិតបន្តិចថាតើចំណុចណាខ្លះដែលធ្វើឲ្យភាគីទាំងពីរនៅមិនទាន់រកដំណោះស្រាយរួមគ្នាបានមុននឹងឆ្លើយសំណួររបស់ពិសីនេះជាបឋមខ្ញុំចង់រំលឹកអំពីប្រធានបទសំខាន់ៗដែលលោកដូណាល់ត្រាំនិងលោកគីមចុងអ៊ុនបានពិភាក្សាគ្នាក្នុងជំនួបលើកទី1ដែលបានប្រព្រឹត្តទៅគឺដោយដែលគេដឹងស្រាប់ហើយគឺនៅក្នុងប្រទេសសង្ហបុរីកាលពីខែមិថុនាឆ្នាំ2018កន្លងទៅនេះប្រធានបទសំខាន់ៗក្នុងជំនួបការនោះមានចំនួន5ដែលរួមមានជាអាចគឺការរំសាយកម្មវិធីផលិតអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងការចុះសន្ធិសញ្ញាបញ្ចប់សង្គ្រាមនៅឧបទ្វីបកូរ៉េទណ្ឌកម្មរបស់អង្គការសហប្រជាជាតិនិងសហរដ្ឋអាមេរិកទៅលើកូរ៉េខាងជើងការធានាឲ្យបាននូវសន្តិសុខរបស់ប្រទេសកូរ៉េខាងជើងនិងចុងក្រោយគឺបញ្ហារំលោភសិទ្ធិមនុស្សដែលមាននៅក្នុងប្រទេសកូរ៉េខាងជើងក្នុងចំណោមប្រធានបទទាំង5នេះគេមើលឃើញថាប្រធានបទទី1គឺការលុបបំបាត់ចោលនូវកម្មវិធីផលិតអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងនៅតែជាផ្ទាំងសិទ្ធិសំខាន់ជាងគេដែលបង្កជាឧបសគ្គចម្បងរាំងស្ទះដល់ការសម្រេចបាននៃកិច្ចចរចាទ្វេភាគីរវាងអាមេរិកនិងកូរ៉េខាងជើង
ជាស្ដែងភាគីទាំងពីរពលគឺអាមេរិកនិងកូរ៉េខាងជើងឲ្យនិយមន័យខុសគ្នាពាក់ព័ន្ធទៅនឹងដំណើរការរំសាយចោលនៅកម្មវិធីផលិតអាវុធនុយក្លេអ៊ែររបស់ប្រទេសកូរ៉េខាងជើងដោយដែលពាក្យសីដឹងស្រាប់ហើយនៅគ្រាកន្លងមកមេដឹកនាំកូរ៉េខាងជើងនឹងធ្លាប់បានអាងហើយថាក្រោយកិច្ចចរចាទ្វេភាគីលើកទី1អាមេរិករបស់លោកដូណាល់ត្រាំចេះតែទាមទារឲ្យកូរ៉េខាងជើងនឹងធ្វើសម្បទានរហូតតែភាគីអាមេរិកខ្លួនឯងវិញមិនដែលធ្វើសម្បទានណាមួយឲ្យទៅកូរ៉េខាងជើងវិញនោះទេលោកគឹមចុងអ៊ុនក៏ធ្លាប់បានអះអាងដែរថារដ្ឋាភិបាលកូរ៉េខាងជើងពិតជាមានឆន្ទៈខ្ពស់ខ្លាំងណាស់ក្នុងការលុបបំបាត់ចោលកម្មវិធីផលិតអាវុធនុយក្លេអ៊ែររបស់ខ្លួនបន្ថែមលើនេះមេដឹកនាំកូរ៉េខាងជើងក៏បានបញ្ជាក់ដែរថាប្រសិនណាបើជាលោកដូណាល់ត្រាំដកចេញវិញនៅរាល់ការគម្រាមកំហែងនិងទណ្ឌកម្មទាំងឡាយដែលអាមេរិកដាក់មកលើប្រទេសរបស់ខ្លួននោះកូរ៉េខាងជើងនឹងរំសាយចោលកម្មវិធីផលិតអាវុធនុយក្លេអ៊ែរភ្លាមតែម្ដងតែផ្ទុយពីការចង់បានរបស់បរិខ្លាំងកូរ៉េខាងជើងពិសីលោកត្រាំបានអះអាងម្ដងហើយម្ដងទៀតថាអាមេរិកនៅតែរក្សាជំហរប្រឆាំងទៅនឹងកូរ៉េខាងជើងហើយអាមេរិកនឹងយល់ព្រមធ្វើតាមសំណើរបស់កូរ៉េខាងជើងលើកឹកណាការបញ្ចប់នៅការផលិតអាវុធនុយក្លេអ៊ែរត្រូវបានត្រួតពិនិត្យនិងផ្ទៀងផ្ទាត់យ៉ាងត្រឹមត្រូវបំផុតដោយសហគមន៍អន្តរជាតិជាមុនសិនជាដាច់ខាតមួយវិញទៀតគួរជ្រាបផងដែរថាកាលពីថ្ងៃសុក្រម្សិលមិញនេះអ្នកនាំពាក្យសេតវិមានរបស់លោកត្រាំក៏បានប្រាប់ឲ្យដឹងផងដែរថាប្រធានបទតាក់ទងទៅនឹងការលុបបំបាត់ចោលអាវុធនុយក្លេអ៊ែរនៅតែជាបញ្ហាស្នូលចម្បងគេដែលលោកត្រាំនិងលោកគឹមចុងអ៊ុននឹងដាក់លើតុចរចាក្នុងជំនួបនាបំណាច់ខែកុម្ភៈខាងមុខដើម្បីដោះស្រាយរាល់បញ្ហាខ្វែងគំនិតគ្នាប្រកបដោយជោគជ័យជាមួយគ្នានេះដែរអ្នកនាំពាក្យសេតវិមានរូបនេះបានលើកឡើងថាទីកន្លែងនៃជំនួបលើកទី2រវាងលោកត្រាំនិងលោកគឹមចុងអ៊ុននៅមិនទាន់បានគេកំណត់នៅឡើយនោះទេតែទោះជាបែបនេះក្តីពិសីមានព័ត៌មានលេចធ្លាយថាប្រទេសក្បែរខាងកម្ពុជាគឺប្រទេសវៀតណាមអាចនឹងក្លាយជាប្រទេសរៀបចំជំនួបកំពូលនាលើកនេះមិនតែប៉ុណ្ណោះបើតាមព័ត៌មានបារាំង AFP មានមន្ត្រីរដ្ឋាភិបាលវៀតណាមបង្ហើបឲ្យដឹងថានាខណៈនេះរដ្ឋាភិបាលវៀតណាមបានត្រៀមលក្ខណៈរួចរាល់ហើយដើម្បីរៀបចំកិច្ចប្រជុំរវាងលោកដូណាល់ត្រាំនិងលោកគឹមចុងអ៊ុនហើយវៀតណាមប្រហែលជារៀបចំជំនួបកំពូលនេះនៅឯទីក្រុងហាណូយឬក៏ទីក្រុងដាណាងមួយវិញទៀតគឹមអ៊ុនក្រោយលេចឮព័ត៌មានអំពីជំនួបប្រវត្តិសាស្ត្រជាលើកទី2រវាងលោកត្រាំនិងលោកគឹមចុងអ៊ុននេះដែរតើប្រទេសពាក់ព័ន្ធមួយចំនួនដូចជាចិនជប៉ុនរុស្ស៊ីនិងកូរ៉េខាងត្បូងមានបានបញ្ចេញជាប្រតិកម្មអ្វីដែរឬទេចាពិស័យរហូតមកដល់ពេលនេះគេនៅមិនទាន់បានឃើញប្រទេសពាក់ព័ន្ធទាំងនោះបញ្ចេញជាប្រតិកម្មនៅឡើយទេក្រៅតែពីប្រទេសកូរ៉េខាងត្បូងតែមួយគត់ក្រោយពីបានដឹងអំពីគម្រោងជួបគ្នារបស់លោកត្រាំនិងលោកគឹមចុងអ៊ុនរួចមកទីក្រុងសេអ៊ូលបានសម្ដែងនូវការស្វាគមន៍និងគាំទ្រចំពោះជំនួបនេះយ៉ាងពេញទំហឹងតែម្ដងជាក់ស្ដែងនៅថ្ងៃសៅរ៍នេះដែរប្រធានាធិបតីកូរ៉េខាងត្បូងគឺលោកមូនចៃអ៊ិនបាននិយាយដោយក្តីសង្ឃឹមថាកិច្ចពិភាក្សាលើកទី2រវាងប្រធានាធិបតីអាមេរិកគឺលោកដូណាល់ត្រាំនិងមេដឹកនាំកូរ៉េខាងជើងគឺលោកគឹមចុងអ៊ុននៅខែក្រោយនេះអាចជាចំណុចរបត់ថ្មីមួយដែលអាចនាំមកនូវសុខសន្តិភាពនៅឧបទ្វីបកូរ៉េទាំងមូលបាន